ខ្ញុំបាទសូមអនុញ្ញាតគោរពនិងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយទូរទស្សន៍អនឡាញកោចបោចិត្តិក្រុមនិងចិត្តិមេត្រីស្វាគមន៍មកកាន់ព័ត៌មានថ្មីពីកោចបោបាទលោកអ្នកនាងចិត្តិក្រុមគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតបានរៀបចំវគ្គបណ្ដុះបណ្ដាលជូនដល់គណៈបកនយោបាយអង្គការមិនមែនរដ្ឋាភិបាលសមាគមកងកម្លាំងប្រតិបត្តិនិងអាជ្ញាធរដែនដីស្ដីពីការគូសស្នាបោះឆ្នោតការបោះឆ្នោតការរាប់សន្លឹ
នៅខេត្តកំពតវគ្គបណ្ដុះបណ្ដាលនេះបានប្រព្រឹត្តទៅពេញមួយថ្ងៃនាថ្ងៃទី8ខែកក្កដាឆ្នាំ2021នៅលេខាធិការដ្ឋាននៃគណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតដែលមានសិក្ខាកាមចូលរួមចំនួន11នាក់ប្រធានបទសំខាន់ដែលគ្រូឧទ្ទេសបានធ្វើបទបង្ហាញជូនសិក្ខាកាមមានជាអាចការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សានិងការដាក់ការទទួលនិងការដោះស្រាយបណ្ដឹងចំពោះគ្រប់អំពើបំពានដែលអាចនាំឲ្យមានការពិន័យការដាក់ការទទួលនិងការដោះស្រាយបណ្ដឹងតវ៉ាឬនឹងបណ្ដឹងចំទាស់ទាក់ទងទៅនឹងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតលើកទី1ដើម្បីជ្រើសរើសក្រុមប្រឹក្សាក្រុមបុគ្គលនៅខេត្តកំពតនៅគណៈកម្មការរៀបចំការបោះឆ្នោតខេត្តការប្រព្រឹត្តទៅនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាក្រុមបុគ្គលការបិទការបោះឆ្នោតនៅការិយាល័យបោះឆ្នោតនាថ្ងៃបោះឆ្នោតនឹងការរាប់សញ្ញាឆ្នោតនៅការិយាល័យបោះឆ្នោតជាដើមបាទសូមជម្រាបជូនផងដែរថាវគ្គបណ្ដុះបណ្ដាលរបស់គណៈកម្មការរៀបចំការបោះឆ្នោតខេត្តកំពតធ្វើឡើងនៅពេលនេះគឺបន្ទាប់ពីទទួលបានការបណ្ដុះបណ្ដាលពីនាយកដ្ឋានបណ្ដុះបណ្ដាលនិងអប់រំអ្នកបោះឆ្នោតនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមប្រព័ន្ធវីដេអូពីចម្ងាយកាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2021បាទលោកអ្នកនាងជាទីគោរពព័ត៌មានថ្មីពីកិច្ចប្រជុំនៅពេលនេះបានឈានមកដល់ទីបញ្ចប់ខ្ញុំបាទរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា